បារោះខាងដើបិជ្រះទឹះចូលចិត្តលុបបឹងបัวលោកហ៊ុនសែនបានសម្ដេចកាត់ផ្ទៃដីបឹងមេទឹកចំនួន2ទំហំ700ហិកតាក្នុងចំណោមបឹង22ដែលបានស្នើសុំដាក់បញ្ចូលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនៅក្នុងស្រុកមុខកំពូលខេត្តកណ្ដាលធ្វើជាកម្មសិទ្ធិឯកជនដើម្បីធ្វើការអភិវឌ្ឍន៍មេទឹកនាំខ្មែរដោយឧស្សាហ៍លុបបឹងលោកហ៊ុនសែនបានចេញអនុក្រឹត្យកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2022សម្ដេចកាត់ផ្ទៃដីបឹងមេទឹក3ក្អមទំហំជាង 54เฮតាស្ថិតនៅក្នុងឃុំប្រៃអញ្ចាញនឹងផ្ទៃដីបឹងមេទឹកអង្គើឌៀបដែលមានទំហំជាង128เฮតាស្ថិតនៅក្នុងឃុំសម្បัวមាសស្រុកមុខកំពូលខេត្តកណ្ដាលពីសម្បត្តិសាធរណៈរបស់រដ្ឋមកជាសម្បត្តិឯកជនរបស់រដ្ឋនាយករដ្ឋមន្ត្រីកម្ពុជាដែលជួចចិតកັບប្រៃនិងលោកបឹងលោកហ៊ុនសានបានបញ្ជាក់នៅក្នុងអនុក្រឹត្យថាការកាត់ផ្ទៃដីបឹងមេទឹកនេះគឺធ្វើឡើងទៅតាមការស្នើសុំ របស់ក -Yes. ្រសួងរៀបចំដីនគរូបនីយកម្មនិងសម្ណងនឹងតម្រូវឲ្យស្ថាប័នពាក់ព័ន្ធដូចជាក្រសួងមហាផ្ទៃនិងអភិបាលខេត្តកណ្ដាលលោកកុងសុភ័ណ្ឌត្រូវតែអនុវត្តទៅតាមសេចក្តីសម្រេចរបស់អនុក្រឹត្យនេះជាកំហិតដីដីបឹងចំនួន1ចំនួនក្នុងខេត្តកណ្ដាលដែលសុទ្ធសឹងតែជាបឹងនិងជាផ្លូវទឹកដ៏សំខាន់ត្រូវបានរដ្ឋាភិបាលកម្ពុជាធ្វើអនុប្រយោគពីសម្បត្តិសាធារណៈរបស់រដ្ឋឲ្យទៅជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋជាបន្តបន្តផង ដែលដូចជាផ្ទៃដីមេតឹកប្រមូលខ្លាដែលមានផ្ទៃដីទំហំ59เฮតាផ្ទៃដីមេតឹកចលែនមានទំហំផ្ទៃដី700เฮតានិងផ្ទៃដីបឹងដើមពෝមានទំហំផ្ទៃដីជាង40เฮតាផងដែរមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមរូបបានប្រាប់ឲ្យរដ្ឋស្មីកម្ពុជាដែលទទួលបានដកស្រង់សម្ដីនោះចុះផ្សាយកន្លងមកថាបឹងមេតឹកដែលក្រសួងធនធានទឹកនិងអូតូនិយមបានស្នើសុំដាក់បញ្ចូលជាសម្បត្តិ សាធារណៈរបស់រដ្ឋនៅក្នុងស្រុកមហគំពូលខេត្តកណ្ដាលមានទំហំមានចំនួន22បឹងមានបឹងមេទឹកចំនួន2បានចេញអនុក្រឹត្យរួចហើយឯបឹងចំនួន20ទៀតក្រសួងបានដាក់លិខិតស្នើរួចហើយបន្ទាប់ពីបានធ្វើព្រមដីបឹងមេទឹកទាំងអស់នោះរួចមកក្រមអ្នកសង្កេតការណ៍សម្ដែងការព្រួយបារម្ភថាបឹងធម្មជាតិសំខាន់សំខាន់គ្រប់ទីកន្លែងទាំងនៅក្នុងទីក្រុងភ្នំពេញក៏ដូចជានៅខេត្តកណ្ដាលជាដើមនឹងត្រូវលុប គ្មានសល់បាររដ្ឋាភិបាលនៅតែបន្តកាត់ផ្ទៃដីបឹងទាំងអស់នោះតែឲ្យទៅធ្វើជាកម្មសិទ្ធិឯកជនដោយសពថ្ងៃនេះប្រពုមដដែលបានរិគុណថារដ្ឋាភិបាលលោកហ៊ុនសែនតែងច្រកក្រោមស្លាកអភិវឌ្ឍហើយកាត់ផ្ទៃដីបឹងបัว ធម្មជាតិគ្រប់ទីកណៃទាំងអស់ឲ្យទៅខ្សែបណ្ដាញប៉ពួករបស់ខ្លួនដោយជាសច្ញាតអុកញ៉ានឹងមន្ត្រីក្រក្រដែលមានតួនាទីក្នុងជួររដ្ឋាភិបាលជាដើមធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេដោយគ្មានការប្រយុទ្ធបរំពីការប៉ះពាល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋនោះឡើយតេតិនតឹងបញ្ហានេះកាលពីអំឡុងឆ្នាំ2021លោកហ៊ុនសែនធ្លាប់បានរិះគន់ថាលោកធុញទ្រាន់ចំពោះក្រមអ្នករិះគន់ដែលតែងតែតេស្តទានរូបលោកនិងលើកឡើងដដែលៗពីការកាត់បិងឲ្យក្រុមហ៊ុនឯកជន ដើម្បីធ្វើការអភិវឌ្ឍហើយបញ្ហានេះលោកហ៊ុនសែនបជាថាកម្ពុជាត្រូវការអភិវឌ្ឍដូចនេះរដ្ឋាភិបាលត្រូវតែលុបបង្កដើម្បីពង្រឹងទីក្រុងលោកសួរថាកាលពីមុនគេលុបបង្បានចុះពេលនេះហេតុអ្វីលោកលុបមិនបានជុំវិញបញ្ហានេះសមាគមធាងតណោតបានបច្ចេកវិការកាលពីពេលកន្លងទៅថាផែនការលុបបង្កភូមិជាតិរបស់រដ្ឋាភិបាលកម្ពុជាក្រោមហេតុផលអភិវឌ្ឍបានរ eal ដាល់យ៉ាងអាក្រក់គ្រប់ទីកន្លែង សរុបបឹងធម្មជាតិមានចំនួន16ត្រូវបានលុបទាំងស្រុងពីសំណាក់ក្រុមហ៊ុនឯកជននិងពីរសំណាក់ដែលមានអំណាចក្នុងជួររដ្ឋាភិបាលកម្ពុជាសប្តាហ៍នេះ